របបយោធាមីយ៉ាន់ម៉ាថាអាស៊ានកំពុងរំលោភលើគោលយោបាយមិនច្រៀតជ្រែកកិច្ចការអធិបតេយ្យភាពនៃប្រទេសជាសមាជិកយោធាតៃវ៉ាន់បញ្ចេញសេចក្តីដំដាក់ចិនខណៈពេលកាំងកំពុងធ្វើសមយុទ្ធក្បែរដែនសមុទ្រតៃវ៉ាន់ចិននឹងបញ្ជូនទួបទៅរុស្ស៊ីធ្វើសមយុទ្ធวอสตอខណៈពេលកាំងថាមិនពាក់ព័ន្ធសង្គ្រាមអ៊ុយក្រែនទេកូរ៉េខាងជើងបាញ់មីស៊ីលឆ្លងទ្វីប2គ្រាប់ក្រៅសេអ៊ូលនិងវ៉ាស៊ីនតោនចាប់ដើមសមយុទ្ធគណបទូចរួមគ្នា ពេលដឹកនាំកូរ៉េខាងត្បូងថាកិច្ចពាណិជ្ជសាជាមួយនឹងកូរ៉េខាងជើងមិនគួរធ្វើឡើងដើម្បីឲ្យតែល្អមើលនោះទេក្រុមហ៊ុនណេផុលរោងការចំប្រកັນថាបានគម្រាមបណ្ដាញបុគ្គលិកម្នាក់ចាញ់ពីការងារជុំវិញវីដេអូក្នុង TikTok អ្នកវិទ្យាសាស្ត្រចាប់បានក្រុមបកកាត់ពូជខ្លាថាស្មីនៀនដែលផាត់ពូជតាំងពីឆ្នាំ1936ឡើងវិញ មន្តការីគ្រប់នឹងជម្រាបសួរប្រធមទូតរដ្ឋសេនីគុជនលោកអ្នកកំពុងតែតាមដានទស្សនាបិការផ្សាយរបស់ SBM ស្វាគមន៍នៃការទទួលមកកាន់កម្មវិធីប្រតិការពិភពលោកជុំនេះដែលនៅក្នុងកម្មវិធីជាក្រុមការងាររបស់ SBM បានផ្ដល់ជូននូវប្រតិការពលរដ្ឋមានជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកដែលតាកតងទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងពលរដ្ឋមានកំសាន្តផ្លៃៗទូតរដ្ឋសេនីគុជននៅថ្ងៃត្រីនេះមានវត្តមានរបស់នាងខ្ញុំកូកូជាអ្នកសរុបសរួលនឹងជម្រាបជូននូវប្រតិការពលរដ្ឋមានទៅកាន់អស់លោកអ្នក ប្រតិបត្តិការពលដ៏មានជាដំបងនៅក្នុងកម្មវិធីនីតិរដ្ឋនេះគឺតាក់តងទៅនឹងវិបត្តិនយោបាយចាក់ស្រេះនៅមីយ៉ាន់ម៉ានៅតែជាបញ្ហាក្តៅសម្រាប់អាស៊ានរបបយោធាមីយ៉ាន់ម៉ាថាអាស៊ានកំពុងរំលោភលើគោលនយោបាយមិនជ្រៀតជ្រែកកិច្ចការអធិបតេយ្យភាពនៃប្រទេសជាសមាជិករបបយោធាមីយ៉ាន់ម៉ាថាអាស៊ានកំពុងរំលោភលើគោលនយោបាយមិនជ្រៀតជ្រែកកិច្ចការអធិបតេយ្យភាពនៃប្រទេសជាសមាជិក របបយោធាមីយ៉ាន់ម៉ាកាលពីថ្ងៃពុធទី17ខែសីហានេះបានរីកលွန်းសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬត្រូវបានគេស្គាល់ថាអាស៊ានជំវិញការដកឧត្តមស្នងមីនអងឡង់ពីកិច្ចប្រជុំក្នុងតំបន់ដោយចោតប្រកាសថាអាស៊ានកំពុងរំលោភលើគោលនយោបាយមិនជ្រៀតជ្រែកកិច្ចការអធិបតេយ្យភាពរបស់ប្រទេសជាសមាជិកនឹងបានលើកឡើងថាប្លុកដែលមានសមាជិកចំនួន10ប្រទេសនេះកំពុងរងសម្ពាធពីខាងក្រៅអ្នកនាំពាក្យរបបយោធាលោកសាមីតន បាននិយាយនៅក្នុងសន្និសីទសាព័ត៌មានមួយកាលពីថ្ងៃពុធថាប្រសិនបើកើអីតំណាងឲ្យប្រទេសមួយនៅទំនេនោះវាមិនគួរត្រូវបានដាក់ស្លាកថាជាកិច្ចប្រជុំកម្ពុជាអាស៊ានទេលោកប៊ុនថាំថាប្រទេសមីយ៉ាន់ម៉ាកំពុងអន្តរវ័តផ្នែកការសន្តិភាពដោយជាយមធ្វើកិច្ចការនេះយ៉ាងខ្លាំងបន្តថាំលោកនេះមន្ត្រីនាំពាក្យរុកនោះក៏បានលើកឡើងផងដែរថាអ្វីដែលពួកគេចង់បានពីយើងនោះគឺការចលតក់វិភាគសាជាមួយនឹងពួកភេរវករ លោកថាក្រមប្រជាងទាំងនោះបានប្រើនៅឈ្មោះក្រមចលនាគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដែលបានការណូវុតប្រជាងតំណឹងយោធាលោកសៅមីនតនបានសង្កត់ធ្ងន់ថាអាស៊ានកំពុងរុំលោបលើគោលនយោបាយរបស់ពួកគេនៃការមិនជ្រៀតជ្រែកក្នុងកិច្ចការអធិបតេយ្យភាពរបស់ប្រទេសសមាជិកខណៈដែលប្លុកមួយនេះកំពុងប្រឈមនឹងសម្ពាធពីខាងក្រៅក្រសួងការបរទេសកម្ពុជាដែលបច្ចុប្បន្នជាប្រធានអាស៊ាន มันបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការថាទីបាយរបស់សារព័ត៌មាន Reuters ជំវិញការជួញដូរនៃការអីនោះឡើយទោះជាយ៉ាងណាលោកសាងមីនតុនមិនបានបញ្ជាក់លម្អិតអំពីការរងសម្ពាធរបស់អាស៊ីនៅទីស្មារតីក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍បានត្អូញត្អែរយ៉ាងខ្លាំងក្លាលើរបបយោធាមីយ៉ាន់ម៉ាដោយក្រុមប្រទេសទាំង9បានលើកឡើងថា រដ្ឋបពុជយោធាបរាជ័យក្នុងការធ្វើឲ្យមានអ្នកការិយាចម្រើនជាស្ដိုင်းលើផែនការសន្តិភាពដែលបានព្រមព្រៀងជាមួយនឹងអាស៊ានកាលពីឆ្នាំមុនរួមទាំងការโจលតកចចាជាមួយនឹងក្រុមប្រឆាំងនិងការបញ្ឈប់អរិភាពយោធាមីយ៉ាន់ម៉ាបានដណ្ដើមអំណាចពីរដ្ឋាភិបាលជាប់ឆ្នោតនៅក្នុងរដ្ឋប្រហារមួយកាលពីឆ្នាំមុនហើយចាប់តាំងពីពេលនោះមកពួកគេបានបងក្រាបក្នុងការប្រឆាំងយ៉ាងសាហាវ ថ្មីថ្មីនេះរបបយោធាត្រូវបានរិះគន់ចំពោះការប្រហាជីវិតសកម្មជននយោបាយនិងជាប់ពន្ធនាគារអតីតមេដឹកនាំគណបកប្រឆាំងគឺលោកស្រីអ៊ុងសានស៊ូជីដែលជានិមិត្តរូបនៃចលនាប្រជាធិបតេយ្យរបស់មីយ៉ាន់ម៉ាសូមរំលឹកថាអាស៊ានបានរៀបរៀងឧត្តមស្នងមីនអងឡង់ពីការចូលរួមនៅក្នុងកិច្ចប្រជុំថ្នាក់តំបន់ឱ្យប្រទេសសមាជិកមួយចំនួនបានបាជៈកាលពីខែមុនថាខ្លួននឹងត្រូវបញ្ខំឲ្យកឹតឡើងវិញ អំពីផ្លូវឈ្មោះទៅមុខជុំវិញបញ្ហានៅមីយ៉ាន់ម៉ាលោកត្រៅតែរបបយោធាបានបញ្ឆោតនៅវឌ្ឍនភាពលើផែនការសន្តិភាពទោះបីជាមិនអនុញ្ញាតឲ្យរបបយោធាមីយ៉ាន់ម៉ាចូលរួមនៅក្នុងកិច្ចប្រជុំក្រុមមមុខប៉ុន្តែអាស៊ានបានអញ្ជើញតំណាងមិនមែនអ្នកនយោបាយដើម្បីចូលរួមកិច្ចប្រជុំទាំងនេះយ៉ាងណាមិញរបបយោធាបានបដិសេធនឹងសំណើឲ្យបញ្ជូនតំណាងមិនមែនជាអ្នកនយោបាយទៅប្រជុំនៅអាស៊ានចំណែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាន ដែលជាកិច្ចប្រជុំចុងក្រោយបង្អស់របស់ប្លុកនេះដែលបានធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញប្រទេសកម្ពុជាក៏កំពុងមានវត្តមានតំណាងឬមន្ត្រីរបស់មីយ៉ាន់ម៉ាចូលរួមផងដែរគូបញ្ជាក់ថាប្រទេសលោកខាងលិចជាច្រើនរួមទាំងសហរដ្ឋអាមេរិកនិងអង់គ្លេសបានដាក់ទណ្ឌកម្មលើរបបយោធាមីយ៉ាន់ម៉ាជំវិញការធ្វើនៅរដ្ឋប្រហារនិងការបង្ក្រាបបង្ហូរឈាមទៅលើក្រុមប្រឆាំងយោងទៅតាមក្រុមឃ្លាំមើលនៅក្នុងតំបន់បានមកខាងថា របបយោធាបានបង្ក្រាបបងហោឈៀមលើអ្នកប្រឆាំងដោយអំពើហិង្សាទាំងនេះហើយដែលបានធ្វើឲ្យជនស៊ីវិលជាង2100អ្នកបានស្លាប់និងមនុស្សជិត15000អ្នកត្រូវបានចាប់ខ្លួនជាមួយគ្នានេះក្រុមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិក៏បានបញ្ហានៅក្នុងសិក្ដីថ្លែងការណ៍មួយថាមានការចងល់បញ្ហាយ៉ាងទូលំទូលាយថាចាប់តាំងពីការកាន់កាប់ដោយយោធាក្នុងខែគຸមភៈឆ្នាំ2021អង្គក្របកម្មត្រូវបានប្រព្រឹត្តនៅប្រទេសមីយ៉ាន់ម៉ាក្នុងកម្រិតមួយ និងក្នុងលក្ខណៈដែលបង្កើតជាការវាយប្រហារយ៉ាងទូលំទូលាយនិងជាប្រព័ន្ធប្រឆាំងទៅនឹងប្រជាជនស៊ីវិលបន្ថែមពីនេះក្រុមសិពអង្កេតបានប្រមាណនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនថាក្នុងរយៈពេល12ខែរហូតដល់ចុងខែមីនាវិសាលភាពនៃអุกក្រិតកម្មអន្តរជាតិដែលអាចកើតមាននៅក្នុងប្រទេសមីយ៉ាន់ម៉ាបានពង្រីកយ៉ាងខ្លាំង លុននីងជាទីមេត្រីយើងបន្តតាមដានលើរឿងរ៉ាវរវាងទីក្រុងប៉េកាំងនិងទីក្រុងតៃប៉ិវិញម្ដងដោយយោធាតៃវ៉ាន់បញ្ចេញសេចក្តីដំដាក់ចិនខណៈដែលប៉េកាំងកំពុងធ្វើសម្ពយុទ្ធកបែកដែនសមុទ្រតៃវ៉ាន់យោធាតៃវ៉ាន់បញ្ចេញសេចក្តីដំដាក់ចិនខណៈប៉េកាំងកំពុងធ្វើសម្ពយុទ្ធកបែកដែនសមុទ្រតៃវ៉ាន់ យន្តហោះចម្បាំងតៃវ៉ាន់ F16 បានហោះហើរសម្ញាញឡើងពេញផ្ទៃអាកាសកាលពីយប់ថ្ងៃពុធទី17ខែសីហាដើម្បីបញ្ហាញកម្លាំងនៅចំពោះមុខប្រព័ន្ធផ្សព្វផ្សាយក្នុងការបដិញ្ញាចិត្តរបស់យោធាក្នុងការការពីកော့គ្របក្រងតាមបែបប្រជាធិបតេយ្យមួយនេះខណៈតៃវ៉ាន់កំពុងប្រឈមមុខនឹងល្បែងសង្គ្រាមរបស់ចិនក្នុងដំណើររៀបចំឡើងដោយរដ្ឋាភិបាលទៅកាន់មូលដ្ឋានទ័ពអាកាស Hualien ដែលសំខាន់នៅលើឆ្នេយភៀកខាងកើតរបស់តៃវ៉ាន់ដែល ជាកន្លែងតៃវ៉ាន់ធ្វើសម្ពយុទ្ធយោធាដំបងគេចាប់តាំងពីសម្ពយុទ្ធរបស់ចិនអ្នកវិភាគជាច្រើនបានបង្ហាញថាតៃវ៉ាន់បានធ្វើសម្ពយុទ្ធយន្តហោះ F16 ដែលមានបំពែរអាវុធរួមទាំងយន្តហោះប្រឆាំងនាវា Haiphun របស់ក្រុមហ៊ុន Boeing Co អ្នកនាំពាក្យក្រសួងកាពារជាតិតៃវ៉ាន់លោក Sun Li Fang បានប្រាប់អ្នកយកព័ត៌មាននៅឯមូលដ្ឋានតបថាខណៈពេលដែលទីក្រុងតៃប៉ិបានថ្កោលទោសសកម្មភាពរបស់ប្រទេសចិននេះគឺជាឱកាសដ៏ល្អសម្រាប់ក កងកម្លាំងរបស់តៃវ៉ាន់ក្នុងការពង្រឹងជំនាញរបស់ពួកគេលោកបានបន្តថាយើងនឹងចាប់យកឱកាសនេះដើម្បីសាឡាងរាល់ការវឹកវើដែលយើងធ្វើជាធម្មតាហើយតាមរយៈនេះធ្វើឲ្យប្រសើរឡើងនូវវិធីសាស្ត្របច្ចុប្បន្នរបស់យើងនិងបង្កើនប្រសិទ្ធភាពប្រយុទ្ធរបស់យើងកងកម្លាំងរបស់យើងមានទំនុកចិត្តសមត្ថភាពនិងបដិញ្ញាណចិត្តដើម្បីការការពារសវត្ថភាពកោះតៃវ៉ាន់នៅក្នុងសម្ព័ន្ធនេះយុនហោះចំបាំងដែលដាក់តាំងបញ្ជាញគឺជាយុនហោះចំបាំងលោក F-16V ដែលជាយន្តហោះប្រយុទ្ធទំនើបបំផុតរបស់តៃវ៉ាន់លលើពីនោះយន្តហោះចម្បាំងតៃវ៉ាន់រួមទាំងយន្តហោះ F-16 របស់មូលដ្ឋានទ័ពអាកាស Holland បានចាប់ផ្ដើមវឹកហັດផងដែរតៃវ៉ាន់បាននឹងកំពុងបំលែងយន្តហោះចម្បាំង F-16 AB ចំនួន141គ្រឿងទៅជាប្រភេទ F-16V និងបន្ថែមទាំងបានបញ្ជាទិញយន្តហោះ F-16V ថ្មីចំនួន66គ្រឿងប្រព័ន្ធអាកាស យន្តហោះបំបាំងកាយ J20 និងប្រព័ន្ធរ៉ាដាថ្មីបន្ថែមទៀតដើម្បីប្រឈមមុខនឹងទពអាកាសចិនគូបញ្ជាក់ថាសមយុទ្ធរបស់តៃវ៉ាន់កើតឡើងស្របពេលដែលចិនបាននឹងកំពុងធ្វើសមយុទ្ធយោធាជាមួយកោះតៃវ៉ាន់បន្ទော်ពីដំណើរទស្សនកិច្ចការីពីដើមខែរបស់ប្រធានសភីដំណាងរះអាមេរិកលោកស្រី Nancy Pelosi និងសមាជិកសភីអាមេរិក5នាក់ទៅកាន់ទីក្រុងតៃប៉េដំណើរទស្សនកិច្ចរបស់លោកស្រី Pelosi បានធ្វើឲ្យប៉េកាំងមានការមិនពេញចិត្ត យ៉ាងខ្លាំងដោយបានឆ្លើយតបតាមរយៈការបាញ់សាឡបងមីស៊ីលប្លោងឆ្លងកាត់ក្រុងតៃប៉ិជាលើកដំបូងពេលកាំងបានបញ្ជូននាវានិងយន្តហោះចម្បាំងរອບសັບគ្រឿងទៅជិតកោះតៃវ៉ាន់បើទោះបីសកម្មភាពនេះបានកាត់បន្ថយក៏ដោយលោកល្ស្រីប្រធានទូតរដ្ឋសន្តិគមន៍ពពួនទៅនឹងប្រទេសមហាអំណាចចិននោះដែរ ចិននឹងបញ្ជូនទ័ពទៅរុស្ស៊ីដើម្បីធ្វើសម្ពយុទ្ធវស្តុងខណៈដែលប៉េកាំងថាมันពាក់ព័ន្ធទៅនឹងសង្គ្រាមអ៊ុយក្រែននោះទេចិននឹងបញ្ជូនទ័ពទៅរុស្ស៊ីដើម្បីធ្វើសម្ពយុទ្ធវស្តុងខណៈដែលប៉េកាំងថាมันពាក់ព័ន្ធទៅនឹងសង្គ្រាមអ៊ុយក្រែនទេក្រសួងការបរទេសចិនបានឲ្យដឹងការ២ថ្ងៃពុតិទី17ខែសីហាថា គងតុបចិននឹងធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីដើម្បីចូលរួមក្នុងសម្ព័ន្ធយោធារួមគ្នាដឹកនាំដោយមជ្ឈាផ្ទះនិងរួមជាមួយប្រទេសឥណ្ឌាបេឡារុសម៉ុងហ្គោលីតាជីគីស្ថាននិងប្រទេសដតៃទីនក្រសួងការបរទេសចិនបានលើកឡើងថាការចូលរួមរបស់ចិននៅក្នុងសម្ព័ន្ធរួមគ្នានេះគឺមិនធានតោងទៅនឹងស្ថានភាពអន្តរជាតិនៅក្នុងដំណបនបច្ចុប្បន្នទេប៉ុន្តែវាគឺជាផ្នែកមួយនៃកិច្ចប្រឹងប្រែងកិច្ចសហប្រតិបត្តិការប្រចាំឆ្នាំទ្វេភាគីដែលកំពុងបន្តជាមួយរុស្ស៊ីទន្ទឹមនឹងនោះគឺ ថ្លែងការតេតិនតឹងសមយុទ្ធនេះបានបង្ហាញថាគោលបំណងសំខាន់បំផុតនៅក្នុងការចូលរួមគឺដើម្បីធ្វើឲ្យកិច្ចសហប្រតិបត្តិការនិងមន្តភិបរវាងចិននិងប្រទេសដែលចូលរួមដូចទៅទៀតកាន់តែមានភាពស៊ីជម្រៅបង្កើនកម្រិតនៃកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រក្នុងចំណោមភាគីដែលចូលរួម នឹងពង្រឹងសមត្ថភាពក្នុងការឆ្លើយតបទៅនឹងការកំរិយាកំហែងផ្នែកសន្តិសុខក្រមការដឹកនាំរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងនិងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនទីក្រុងបេកាំងនិងទីក្រុងមូស្គូមានទំនាក់ទំនងកាន់តែជិតស្និទ្ធຕົວយ៉ាងកាលពីមួយឆ្នាំមុនក្នុងខែនេះរុស្ស៊ីនិងចិនបានធ្វើសមយុទ្ធយោធារួមគ្នានៅភៀកកណ្ដាលឆៀងខាងជើងប្រទេសចិនដោយមានទាហានជាង10000នាក់ចូលរួមលើកពីនេះកាលពីខែតុលារុស្ស៊ីនិងចិនបានធ្វើសមយុទ្ធជើងទឹករួមគ្នានៅសមុទ្រជប៉ុ ប្រហែលថ្ងៃក្រោលមុខនាវាចម្បាំងរុស្ស៊ីនិងចិនបានធ្វើការប្របាតរួមគ្នាលើកដំបូងនៅសមុទ្រ Pacific ខាងលិចនៅខែបន្ត ோம் យោធាកូរ៉េខាងត្បូងបានលើកឡើងថាយន្តហោះចម្បាំងចិន២គ្រឿងនិងរុស្ស៊ី៧គ្រឿងបានឆ្លៀនពីចូលក្នុងតំបន់ការពីដែនអាកាសរបស់ខ្លួនអំឡុងពេលដែលទីក្រុងប៉េកាំងហៅថាការហ្វឹកហាត់ជាប្រចាំមុនការលុកលុយរបស់រុស្ស៊ីនៅថ្ងៃទី24ខែកុម្ភៈលើអ៊ុយក្រែនទីក្រុងប៉េកាំងនិងទីក្រុងមូស្គូបានប្រកាសភាពជាដៃគូគ្មានដែនកំណត់បើទោះបីជាមន្ត្រី អាមេរិកអះអាងថាពួកគេមិនបានឃើញប្រទេសចិនជិច្ចវេះពីការដាក់ទណ្ឌកម្មលើរុស្ស៊ីឬផ្ដាល់ឧបករណ៍យោធាក៏ដោយចាសប្រិមត្តជាទីមេត្រីក្នុងរយៈពេលប្រហែលខែចុងក្រោយនេះទីក្រុងភូជាងបានសាក់លបងនូវមីស៊ីលជាច្រើនៗຕົວយ៉ាងថ្មីៗនេះក៏រែកខាងជើងបានបញ្ញមីស៊ីលឆ្លងទ្វីប២គ្រាប់ ក្រៅពីសេអ៊ូលនិងវ៉ាស៊ីនតោនចាប់ផ្ដើមសមយុទ្ធខ្នាតតូចរួមគ្នាកូរ៉េខាងជើងបាញ់មីស៊ីលឆ្លងទ្វីប2គ្រាប់ក្រៅពីសេអ៊ូលនិងវ៉ាស៊ីនតោនចាប់ផ្ដើមសមយុទ្ធខ្នាតតូចរួមគ្នា ជាទិញកូរ៉េខាងត្បូងបានឲ្យដឹងផងដែរថាទីក្រុងព្យូយ៉ាងបានបាញ់មីស៊ីលឆ្លងទ្វីបចំនួន2គ្រាប់ចេញពីឆ្នេរសមុទ្រភាគខាងលិចនៃទីក្រុងអ៊ុនឈុនកាលពីព្រឹកថ្ងៃពុធទី17ខែសីហាគណៈដែលកូរ៉េខាងត្បូងនិងสหរដ្ឋអាមេរិកកំពុងវិភាគព័ត៌មានលម្អិតនៃការហោះហើរនិងរយៈចម្ងាយរបស់មីស៊ីលទាំងនោះការបាញ់បង្ខុសនេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីទីក្រុងសេអ៊ូលនិងវ៉ាស៊ីនតោនបានចាប់ផ្ដើមសមយុទ្ធខ្នាតតូចរួមគ្នារយៈពេល4ថ្ងៃដើម្បីរៀបចំខ្លួនសម្រាប់ការវឹកហាត់ USF សំជាដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី22ខែសីហាដល់ថ្ងៃទី1ខែកញ្ញាសម្ព័ន្ធមិត្តទាំងពីរបានកាត់បន្ថយការធ្វើសម្ពយុទ្ធយោធារួមគ្នាក្នុងប៉ុន្មានឆ្នាំថ្មីថ្មីនេះដោយសារតៃជំងឺកូវីដ19និងកាត់បន្ថយភាពតានតឹងជាមួយកូរ៉េខាងជើងដែលបានចោតប្រក័ណ្ឌសម្ពយុទ្ធនេះថាជាការហັດសមសម្រាប់ការឆ្លៀនពៀនគំតំនឹងនេះមន្ត្រីបច្ចកោនកាលពីថ្ងៃអង្គារបានលើកឡើងថាសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនបានចូលរួមក្នុងសម្ពយុទ្ធការពារមីស៊ីលប្លោង ចេញពីឆ្នេរសមុទ្រហាវ៉ៃកាលពីសប្តាហ៍មុនដែលជាសម្ពະຍុតលើកដំបូងចាប់តាំងពីឆ្នាំ2017គណៈដាយតំណាក់តំណងរវាងទីក្រុងសេអ៊ូលនិងតូក្យូបានឈានដល់កម្រិតទាបបំផុតក្នុងរយៈ ពេលច្រើនឆ្នាំមកនេះទីក្រុងភ្នំយ៉ាងមិនបានធ្វើテスមីស៊ីលអស់រយៈពេល2ខែប្រទេសនេះបានព្យាយាមទប់ស្កាត់ទៅនឹងការផ្ទុះឡើងនៃជំងឺ COVID-19 ក្រោយពេលប្រកាសជ័យជំនះលើមេរោគកាលពីសប្តាហ៍មុនទោះបីយ៉ាងណាក៏ដោយកូរ៉េខាងជើងត្រូវបានគេសង្កេតឃើញកំពុងតែរៀបចំសម្រាប់ការសាក់លបងនុយ ක් ្លេអែរជាលើកដំបូងចាប់តាំងពីឆ្នាំ2017នៅក្នុងការចេញផ្សាយព័ត៌មានដាច់ដោយឡែកមួយដែលធ្វើឡើងដោយកូរ៉េខាងជើងកាលពីថ្ងៃប្រហោះប្អូនស្រីរបស់មេដឹកនាំគីមចុងអ៊ុនបានស្ដី បន្ទូខត្តបានខោសនាពីកូរ៉េខាងត្បូងដែលបានរកឃើញនៅជិតព្រំដែនសម្រាប់ការផ្ទុះឡើងនៃមេរោគឆ្លងនិងបានបដិញ្ញាសង្កត់យ៉ាងសាហាវប្រឆាំងទៅលើកូរ៉េខាងត្បូងទោះបីជាមានការព្រមានបែបនេះក៏ដោយប្រធាននាយកប្រដ័យកូរ៉េខាងត្បូងលោកយូនសុកយូលបានរំលឹកឡើងវិញថាលោកមានឆន្ទៈក្នុងការផ្ដាល់ជំនួយសេដ្ឋកិច្ចជាដំណាក់កាលទៅដល់ប្រទេសកូរ៉េខាងជើងប្រសិនបើប្រទេសនេះបញ្ចប់ការអភិវឌ្ឍអាវុធនុយក្លេអ៊ែរនិងចាប់ផ្ដើមការរំសាយអាវុធនុយក្លេអ៊ែរ ទូរទស្សនិកជនជាទីគោរពក្រោយកិច្ចចរចារំសាយអាវុធនុយក្លេអែរបរាជ័យជាច្រើនលើកមេដឹកនាំកូរ៉េខាងត្បូងថាតែតិភិភាសាជាមួយនឹងកូរ៉េខាងជើងមិនគួរធ្វើឡើងដើម្បីឲ្យតែល្អមើលនោះទេមេដឹកនាំកូរ៉េខាងត្បូងថាកិច្ចពិភាក្សាជាមួយនឹងកូរ៉េខាងជើងមិនគួរធ្វើឡើងដើម្បីឲ្យតែល្អមើលនោះទេប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយូល បានលើកឡើងថាកិច្ចពិភាក្សាជាមួយនឹងមេដឹកនាំកូរ៉េខាងជើងថាមិនគួរធ្វើឡើងសម្រាប់ក្រន់តែជីឆាក់លខោននយោបាយនោះទេប៉ុន្តែត្រូវតែរួមចំណែកដល់ការបង្រ្កាបសន្តិភាពផងលោកយូនបានបញ្ជាក់ម្ដងទៀតនៅឆន្ទៈរបស់លោក ក្នុងការបដិវត្តជំនួយសេដ្ឋកិច្ចជាដំណាក់កាលដល់កូរ៉េខាងជើងប្រសិនបើប្រទេសកូរ៉េខាងនិននេះបញ្ចប់ការអភិវឌ្ឍអាវុធនុយក្លេអ៊ែនិងចាប់ផ្ដើមការរំសាយអាវុធនុយក្លេអ៊ែលោកបានអំពាវនាវឲ្យមានការសន្តិភាពជាមួយទីក្រុងព្យុងយ៉ាងចាប់តាំងពីយុទ្ធនាការស្វែងរកសញ្ញាឆ្លោតមកម្លេះលោកបានបញ្ថាំថារង់ចាំការសន្តិភាពរវាងមេដឹកនាំកូរ៉េខាងត្បូងនិងខាងជើងឬការចរចារវាងមន្ត្រីធនាការងារសំខាន់ៗមិនគួរក្រាន់តែជាឆាកល្ខោននយោបាយនោះទេប៉ុន្តែគួរតែរួមចំណែកដល់ការ បងការសន្តិភាពដ៏សំខាន់នៅលើឧបកភពកូរ៉េនិងនៅតំបន់អាស៊ីអេសានដែលមានការចូលរួមពីអ្នកកាន់តំណែងមុនរបស់លោកគឺលោកមូនជាអ៊ីនមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុន នឹងអតីតប្រធាននីតិបតីអាមេរិកលោកដូណាតត្រាំទោះបីជាកិច្ចប្រជុំទាំងនោះក៏ដោយក៏កិច្ចពិភាក្សាស្ដីពីការរំសាយអាវុធនុយក្លេអ៊ែបានជាប់គាំងនៅក្នុងឆ្នាំ2019ហើយកូរ៉េខាងជើងបាននិយាយថាខ្លួននឹងមិនដោះដូរការកាពីខ្លួនជាមួយសេដ្ឋកិច្ចឡើយទោះបីជាទីក្រុងភុងយ៉ាងបានអព្ភិវនីយឲ្យបញ្ចប់ការដាក់ទណ្ឌកម្មក៏ដោយគណៈថ្មីថ្មីនេះកូរ៉េខាងជើងត្រូវបានគេសង្កេតឃើញថាកំពុងរៀបចំសម្រាប់ការសារលបងនុយក្លេអ៊ែដែលអាចធ្វើទៅបានដែរនឹងខ្ល้ายជាលើកដំបូង ចាប់តាំងពីឆ្នាំ2017ទន្ទឹមនឹងនេះលោកយូនបានលើកឡើងថាកូរ៉េខាងត្បូង มันស្ថិតក្នុងជំហរធានីសន្តិសុខរបស់កូរ៉េខាងជើងទេប្រសិនបើពួកគេបោះបង់អាវុធនុយក្លេអ៊ែប៉ុន្តែទីក្រុងសេអ៊ូលមិនចង់ឲ្យមានការផ្លាប់បដូដោយបង្ខំនៅក្នុងស្ថានភាពនៃកូរ៉េខាងជើងនោះទេគួរបញ្ជាក់ថាការសាឡាងមីស៊ីលនេះពេលថ្មីៗនេះនិងការអភិវឌ្ឍនុយក្លេអ៊ែរបស់កូរ៉េខាងជើងបានធ្វើឲ្យមានការជាជ័យវេកញែកឡើងវិញអំពីថាតើកូរ៉េខាងត្បូងគួរតែបន្តអាវុធនុយក្លេអ៊ែរបស់ពួកគេឬយ៉ាងណាជាចុងក្រោយលោកយូនបានសង្កត់ធ្ងន់ថាលោកបានប្តេជ្ញាចិត្តចំពោះ សន្ធិសញ្ញាស្តីពីការមិនរីកសាយភាយនៃអាវុធនុយក្លេអ៊ែអ៊ (NPT) នឹងធ្វើការជាមួយสหរដ្ឋអាមេរិកដើម្បីជំរុញការរីរៀងបន្ទាយសម្រាប់កូរ៉េខាងត្បូង ចាសចំពោះរឿងបន្ទោបសម្រាប់កម្មវិធីរបស់យើងនារីត្រីនេះគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Apple រងការចោទប្រកាន់ថាបានគំរាមបំដែងបុគ្គលិកម្នាក់ចេញពីការងារជុំវិញវីដេអូក្នុង TikTok ក្រុមហ៊ុន Apple រងការចោទប្រកាន់ថាបានគំរាមបំដែងបុគ្គលិកម្នាក់ចេញពីការងារជុំវិញវីដេអូក្នុង TikTok ក្រុមហ៊ុនទូរិស័ព្ទដៃ Apple បានទទួលរងនឹងការចោទប្រកាន់ថាបានគំរាមបំដឹកលើបុគ្គលិកម្នាក់ដែលបានបង្ហោះវីដេអូលើ TikTok ជាមួយនឹងក ُن លឹកសវត្ថភាពមូលដ្ឋានក្នុងទូរិស័ព្ទ iPhone បុគ្គលិកដែលជាប់ពាក់ព័ន្ធនឹងរឿងនេះមានឈ្មោះថា Paris Campbell នឹងត្រូវបានចោតប្រកាន់លើការបំពានគោលការណ៍របស់ក្រុមហ៊ុនដោយកំណត់អត្តសញ្ញាណខ្លួនឯងថាជាបុគ្គល Apple និងបង្ខោះវីដេអូអំពីប្រធានបទតាក់ទងទៅនឹង Apple លោកស្រី Campbell បានធ្វើការនៅក្រុមហ៊ុន Apple អររយៈពេល7.6ឆ្នាំមកហើយដោយថ្មីៗនេះទទួលបានដំណែងជាអ្នកបញ្ជាការទេសជល កប៉ីសពដាមុនលោកស្រីបានឆ្លើយតបទៅកាន់អ្នកប្រើប្រាស់ TikTok ម្នាក់ដែលបានបាត់ទូរស័ព្ទនៅក្នុងកម្មវិធីខាត់ឆាឡាបន្ទាប់មកទទួលបានសារគម្រាមកំហែងថាព័ត៌មានផ្ទាល់ខ្លួនរបស់នាងនឹងត្រូវបានលូកនៅលើទីផ្សារងងឹតលូត្រាទៅនាងលុបកេណន័យ Apple ID ចេញពីទូរស័ព្ទដែលបានបាត់ទៅនោះលោកស្រីខេមប៊ែលព្រមានម្ចាស់ទូរស័ព្ទរូបនោះមិនឲ្យធ្វើតាមសារនោះទេនឹងបានអាងថាទូរស័ព្ទនោះមិនមានប្រយោជន៍អ្វីនោះទេ វីដេអូនោះបានទទួលការចោទប្រកាន់នឹងមានអ្នកចូលទៅមើលដល់ទៅ5លានដងក្នុងរយៈពេលប្រហែល24ម៉ោងយ៉ាងណាមិញលោកស្រី Campbell ត្រូវបានប្រាប់ឲ្យលោកវីដេអូនោះចាញ់ពីកិច្ចណន័យរបស់ខ្លួនបើមិនដូច្នោះទេនឹងរងក្នុងការពីន័យឬឈានដល់ការបិទជប់ការងារតើជាយ៉ាងនេះក្តីក្រុមហ៊ុនមិនទាន់សម្រេចថានឹងបដិសេធលោកស្រីចាញ់ពីការងារនៅលើនោះទេនឹងបានប្រាប់ឲ្យលោកស្រីរងចាំចម្លើយពីក្រុមហ៊ុន ការពិចារណាសព្ទាកន្លងទៅលោកស្រី Campbell បានបង្ហោះនៅវីដេអូទី2ដែលនៅក្នុងនោះលោកស្រីបានបង្ហាញថាខ្លួនជាបុគ្គលិកក្រុមហ៊ុន Apple ឲ្យបាននិយាយថាខ្លួនកំពុងរងចាំចម្លើយថាតើតើនឹងត្រូវបន្តចេញឬយ៉ាងណាលោកស្រីបានគូបញ្ជាក់ថាខ្ញុំមិនដាល់កំណត់អត្តសញ្ញាណខ្លួនឯងថាជាបុគ្គលិករបស់ Apple រហូតដល់វីដេអូនេះរឿងដែលអស់សំណួរនោះគឺបន្ទាប់ពីពិនិត្យមើលគោលការណ៍ប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ក្រុមហ៊ុនគ្មានចំណុចណាមួយនិយាយថាខ្ញុំមិនអាចកំណត់អត្តសញ្ញាណខ្លួនឯងជាបុគ្គលិក Apple សាធារណៈនោះទេលោកស្រី Campbell មានអ្នកតាមដានប្រព័ន្ធផ្សព្វផ្សាយសង្គមសំខាន់សំខាន់រួមទាំងអ្នកតាមដានចំនួន43,9000នៅលើកម្មវិធី TikTok ប៉ុន្តែប្រជាប្រិយភាពរបស់លោកស្រីប្រហែលជាមិនអាចជួយអ្វីបាននោះទេនៅក្នុងកញ្ញន្ន័យនេះកាលពីឆ្នាំមុនក្រុមហ៊ុន Apple បានដកសកម្មជនលេបិឈ្មោះ2នាក់ដោយបានចោទថាបានច່າຍរំលែកនៅព័ត៌មានសម្ងាត់ប៉ុន្តែលោកស្រី Campbell និយាយថាវីដេអូរបស់លោកស្រីមិនមានព័ត៌មានណាមួយដែលមិនទាន់មានជាសាធារណៈទេ ក្រុមហ៊ុន Apple បានដាក់គោលការណ៍ប្រមានបុគ្គលិកប្រចាំតំណែងការបង្រៀននៅព័ត៌មានអំពីអតីតជនមិត្តរួមការងារឬព័ត៌មានសម្ងាត់ក្នុងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយសង្គមនានាប៉ុន្តែក្រុមហ៊ុន Apple មិនបានរៀបរៀងបុគ្គលិកពីការបង្រៀនអំពីបច្ចេកវិទ្យាទាំងស្រុងនោះទេ ចាយើងស្លេះពីបញ្ហាដ៏ស្មុគស្មាញនេះនីយយើងងាកមកតាមដាននៅរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍មួយដោយអ្នកវិទ្យាសាស្ត្រចាប់ផ្ដើមកម្ពុងបង្កាត់ពូជខ្លាថាសម៉ានៀនដែលផុតពូជតាំងពីឆ្នាំ1936ឡើងវិញអ្នកវិទ្យាសាស្ត្រចាប់ផ្ដើមកម្ពុងបង្កាត់ពូជខ្លាថាសម៉ានៀនដែលផុតពូជតាំងពីឆ្នាំ1936ឡើងវិញ ក្រុមអ្នកស្រាវជ្រាវនៅប្រទេសអូស្ត្រាលីនិងสหรัฐอเมริกาកំពុងចាប់ផ្ដើមគម្រោងដំឡែករรอบលៀនដុល្លារដើម្បីនាំយកសត្វខ្លាថាស្មេនៀនមកវិញពីការផុតពូជសត្វខ្លាថាស្មេនៀនដែលជាបានចុងក្រោយបានងាប់នៅសួនសត្វហូបាតក្នុងឆ្នាំ1936ក្រុមដែលនៅពីក្រោយគម្រោងនេះបាននិយាយថា we អាចត្រូវបានបង្កើតឡើងវិញដោយប្រើកោសិកាដើមនិងបច្ចេកវិទ្យាកែសម្រួលសែនឲ្យទិលាសាញដំបូងអាចត្រូវបានបញ្ចូលទៅក្នុងព្រៃវិញក្នុងរយៈពេល10ឆ្នាំគណៈលេខជំនាញផ្សេងទៀតមានការមុនតិសង្ស័យចំពោះផែនការនេះហើយបានលើកឡើងថាវាគ្រាន់តែជារឿងប្រឌិតបែបពាណិជ្ជសាប៉ុណ្ណោះខ្លាទិលាសាញទទួលបានរหัสសន្យាមថា Flora Tasmanien សម្រាប់ឆ្នូតនៅខាងក្រៅរបស់វាប៉ុន្តែតាមពិតវាជាប្រភេទថនិកសតអូស្ត្រាលីដែលចិញ្ចឹមកូនវានៅក្នុងថង់ពោះវានឹងដំណាងឲ្យសមិទ្ធផលដ៏អស្ចារ្យមួយសម្រាប់អ្នកស្រាវជ្រាវដែលព្យាយាមវាឲ្យទីមទីការទម្លាយផ្នែកវិទ្យាសាស្ត្រមួយចំនួនប្រសិនបើអ្នកវិទ្យាសាស្ត្រទទួលបានចោគជ័យក្នុងការធ្វើឲ្យសត្វរស់ឡើងវិញវានឹងសម្គាល់ព្រឹត្តិការណ៍ការបង្កាត់ពូជសត្វដែលផុតពូជមកវិញជាលើកដំបូងក្នុងប្រវត្តិ ច <Sess> ាសប៉ុន្តែអ្នកជំនាញខាងក្រៅជាច្រើនមានការសង្ស័យចំពោះវិជាសាស្រ្តនៅពីក្រោយវាមែនទេតើគំនិតនៃការនាំយកសត្វខ្លា Tasmanian មកវិញមានរយៈពេលជាង20ឆ្នាំមកហើយនៅឆ្នាំ1999សារៈមន្ទីរអូស្ត្រាលីបានចាប់ផ្ដើមបន្តកម្រងមួយដើម្បីកូនសត្វនេះឲ្យការពនពងជាច្រើនត្រូវបានធ្វើឡើងនៅចន្លោះពេលចាប់តាំងពីពេលនោះមកដើម្បីទីងយកឬបង្កើត DNA ដែលអាចដំណើរការបានឡើងវិញពីគម្ពីរគម្រោងចុងក្រោយបងអស់នេះគឺជាភាពជាដៃគូរវាងអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Melbourne និងក្រុមហ៊ុន Colossal ដែលមានមូលដ្ឋាននៅរដ្ឋតិចសា ព្រឹត្តិការណ៍ព័ត៌មានជាចរន្តដែលលោកអ្នកបានតាមដានទស្សនាពីកម្មផ្សាយរបស់ SBM News គណៈពេលនេះក៏បានដល់ម៉ោងបញ្ចប់វត្តមានរបស់នាងខ្ញុំក៏សំខាន់តីនឹងអភ័យទោសរកកំហុសខុសចកងដែលអាចកើតណាមួយនៅក្នុងកម្មវិធី។យ៉ាងណាមិញក៏រົບជួនពរទូរទស្សនីកជនសុខភាពល្អនិងសំណាងល្អរកការបាក់បោសូមប្រកបតែសុខសវត្ថិភាពទាំងទៅទាំងមក។នៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយុគនេះគណៈពេលនេះវត្តមាននាងខ្ញុំនិងសហការីសូមអគុណនិងសូមគោរពលារីត្រីសួស្តី។